ស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នីតិព័ត៌មានថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័ត៌មានថ្មីក្តៅដែលតាក់ទងទៅនឹងលោកជំទាវម៉ែនសំអនផ្ដាំផ្ញើលោកយាយលោកតាព្រះសង្ឃនិងប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នចំពោះបញ្ហា COVID-19 លោកជំទាវកតិបាសង្ឃគហបណ្ឌិត Mind some on. Opa Nyo Rod Mantrai, Rod Mantrai, Krasung to Natum Nong, Chimuya Rods appear, Purds appear. Nung Atikara Kate, Nung Chiam Nang Rear, Mondol Swiding. Mammy and Prasa Padam Pia, Dal Luk Jay, Lota, Pressong. Nutam T. Wadaram, Nung Prejibo Rod Tang. Oh, Bankan Kaprom Priyat, Chitibon Pot. Dal complete I saw. Novitinaka so capi bal, bacon, bacapi, chopchinic. Lokum Til, Kate song get happened. ផ្ដាំភ្ញាបែបនេះនាថ្ងៃម៉ាសលមិញគណៈអញ្ជើញប្រគិនទេយវត្ថុដល់ព្រះសង្ឃគង់នៅវត្តបរិឆ្លាក់ទីតាំងវត្តកំពង់បិទគប់ស្ថិតនៅក្រុងស្វាយរៀងខេត្តស្វាយរៀងលោកចំទាវកតិសង្ឃហៈបណ្ឌិតម៉ែនសំអនបានមានប្រសាសន៍ផ្ដាំភ្ញាលោកយាយលោកតាព្រះសង្ឃនិងប្រជាពលរដ្ឋទូទាំងខេត្តស្វាយរៀងបន្តអនុវត្តនៅវិធានការសុខាភិបាលត្រូវមានកម្លាតពីគ្នាគ្រប់ពេល នឹងកំភ្លេចធ្វើអនាម័យជាប្រចាំនាំមកនៅសុខភាពមាំមួនដើម្បីប្រយុទ្ធប្រឆាំងជំងឺរាតត្បាត COVID-19 ដ៏កាចសាហាវមួយនេះលោកជំទាវកតិសង្ឃគហបណ្ឌិតបានមានប្រសាសន៍បន្តទៀតថាគ្រប់ទីកន្លែងធ្វើការក៏ដូចវត្តអារាមទាំងអស់ត្រូវបន្តប្រុងប្រយ័ត្នដោយពិនិត្យកម្ដៅលាងដៃនិងសាប៊ូនិងអាល់កុលឬក៏ជែលពាក់ម៉ាស់ជាប្រចាំ ព្រោះថាកិត្តិកម្មថ្ងៃនេះប្រទេសកម្ពុជាមានជំងឺកូវីដ-19បានឆក់យកជីវិតមនុស្សអស់ជាង2000នាក់និងឆ្លងជាង10000នាក់ហើយសូមបញ្ជាក់ផងដែរថាវត្តព្រៃឆ្លាក់នេះត្រូវបានក្រុមការងារស្រាវជ្រាវនិងស្វែងរកអ្នកប៉ះពាល់ជំងឺកូវីដ-19ខេត្តស្វាយរៀងបានបង្ហាញថាមានអ្នកវិជ្ជមានកូវីដ-19ប្រភេទដេលតាបានទៅវត្តព្រៃឆ្លាក់កាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2021 កន្លងទៅនេះហើយទីតាំងវត្តក៏ត្រូវបានបិទគប់ចាប់តាំងពីថ្ងៃទី16ខែកញ្ញាឆ្នាំ2021មកម្លេះភ្ជុំបិណ្ឌគឺជាពិធីបុណ្យដែលប្រជាជនបាទខ្មែរចាត់ទុកថាជាប្រភេទបុណ្យបាទជាតិដ៏ធំជាងគេក្នុងចំណោមពិធីបុណ្យប្រពៃណីទាំងអស់របស់ខ្មែរព្រោះពិធីនេះមានរយៈពេល 15 ថ្ងៃគិតចាប់ពីថ្ងៃទី1រោចដល់15រោចខែភក្ត្របុត្រ ពីថ្ងៃ1រោចដល់14រោចគេហៅថាថ្ងៃដាក់បិណ្ឌឬថ្ងៃកាន់បិណ្ឌថ្ងៃ15រោចគេហៅថាបាទថ្ងៃភ្ជុំបិណ្ឌឬភ្ជុំធំដែលមានន័យថាជាថ្ងៃជួបជុំគ្នាចុងក្រោយនៃពិធីកាន់បិណ្ឌជាមួយគ្នានោះផងដែរក្នុងពិធីកាន់បិណ្ឌអវេនទី3នេះលោកជំទាវកតិសង្ឃហៈបណ្ឌិតម៉ែនសំអនក៏បាន នាំយកនៅទេយវត្ថុនិងបច្ច័យមួយចំនួនដើម្បីប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តព្រៃឆ្លាក់រួមមានអង្គរ២បាវបាត្រីខមួយកេះមីជាតិ10កេះស្ករស១បាវទឹកដោះគោ១កេះទឹកផ្លែឈើ10កេះទឹកបរិសុទ្ធ10កេះប៊ីចេង5គីឡូប្រេងឆា1កេះទឹកត្រី5យូទឹកស៊ីអ៊ីវ5យូខ្ទឹមស5គីឡូក្រាម អំបិល10គីឡូក្រាមតែ2កញ្ចប់ធំធូប2ដុំទៀន2ដុំអាកុល1កានម៉ាស់10ប្រអប់និងបច្ច័យចំនួន1លានរៀលផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទៅដល់បាទលោកជំទាវបាទកតិសង្ឃហៈបណ្ឌិតម៉ែនសំអនដែលលោកជំទាវបានចូលជាបច្ច័យក៏ដូចជាមានទេយវត្ថុបាទមានដូចជាអង្គមីត្រីខតទឹកស៊ីអ៊ីវ បាទទឹកផ្លែឈើទឹកសុទ្ធអាកុលបាទខ្ទឹមគិងយាយរងទៅគឺគ្រឿងស្លតែម្ដងបាទបានជួយទៅដល់វត្តព្រៃឆ្លាក់បាទព្រៃឆ្លាក់អញ្ចឹងតាក់ទងទៅនឹងបាទព័ត៌មាននេះបងប្អូនបាទយើងនៅតែអាចធ្វើបន់បានក៏ប៉ុន្តែកុំទៅជួបជុំគ្នាបាទធ្វើតាមគំរូរបស់លោកជំទាវម៉ែនសំអនគឺបានយើងទៅដល់យើងបាទទៅដល់នៅនឹងខ្លោងទ្វារហ្នឹងគឺមានបាទលោកតាអាចារ្យបាទលោកយាយជីលោកតាជីបាទ គាត់នៅនឹងខ្លោងទ្វារហ្នឹងមានព្រះដាច់គុណហ្នឹងបាទយើងអាចបាទចូលជាបច្ច័យក៏ដូចជាបាទមានជាទេយវត្ថុផ្សេងៗ
បាទអាចយកទៅប្រគេនព្រះសង្ឃបានបាទមិនមែនថាបាត់បាត់ឈឹងតែម្ដងអត់ទេបាទអត់ទេចំណែកមកសាច់រឿងទៀតបាទតាកតងទៅនឹងអស្ចារ្យមែនទីបំផុតលោកស្រីត្រីដាណាសហការគ្នាជាមួយនឹងលោកធម្មីនិងស៊ូវីសាបាត់លើមុខចំនួនចុចចុចប៉ុន្តែថ្មីថ្មីនេះតារាចម្រៀងស៊ូវីសានិងស្វាមីក្លាយជាតារាខ្មែរដំបូងគេបង្អស់ដែលឡាយម្ដងមានអ្នកទស្សនារហូតដល់ទៅរាប់ម៉ឺនអ្នកធ្វើឲ្យក៏ក្រើកតាមបណ្ដាញសង្គមជាងនេះទៅទៀតប្រធានបទក្នុងការឡាយមានតែកំប្លែងនិងការឃោសនាលក់ដូរតែប៉ុណ្ណោះជាមួយគ្នានេះរូបនាងក៏ត្រូវបានគេដឹងថាចាប់ផ្ដើមទុះប្រជាប្រិយនិងទុះការចាប់អារម្មណ៍ក្រោយពេលចូលទិញគ្រឿងពេជ្រពីហាងមាសពេជ្ររបស់អ្នកនាងត្រីដាណាដែលកាលនោះចំណាយអត្ថវិការជាង100,000 ដុល្លារសហរដ្ឋអាមេរិកស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី25ខែកញ្ញាឆ្នាំ2021មហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលខ្លាំងក្រោយឃើញលោកស្រីត្រីដាណាបានធ្វើសន្និសីទសារព័ត៌មានមួយរវាងនាងខ្ញុំត្រីដាណាជាមួយនឹងប្អូនថូមីនិងភរិយាស៊ូវីសាអញ្ចឹងប្រិយមិត្តអស់គ្នាបាទអ្វីដែលមានអ្នករិះគន់ថាគេជួលសម្ដែងចេះចោះឥឡូវគឺមិនសម្ដែងទេគេចូលហ៊ុនគ្នារស់ស៊ីតែម្ដងបាទគេចូលហ៊ុនគ្នារស់ស៊ីតែម្ដងអញ្ចឹងតាកតងទៅនឹងបាទអត្ថបទព័ត៌មាននេះបងប្អូនឃើញថាអ្នកនាងស៊ូវីសាក៏ដូចជាលោកថូមីណាបាទគឺអូបាទកាក់កបខ្លាំងមែនតើហ្មងបាទកាក់កបសាហាវហ្មងមករយៈពេលចុងក្រោយនេះឡាយម្ដងមនុស្សចូលមើលបាទណាប្រជាពលរដ្ឋខ្មែរណាគាត់ចូលមើលម្ដងលី 163k បាទ 170k អីព្រៃមិនហើយមិនតិចតិចគ្នាទេណាហើយអត់មានលើកពីវិធានបត្រាម៉ាយទេបាទគឺសប្បាយតែម្ដងបាទគាត់ធ្វើឲ្យបងប្អូនយើងល្ងាចឡើងសប្បាយសើចជាមួយគាត់ចឹងទៅបាទណាសប្បាយរីករាយជាមួយគាត់ចឹងទៅណាគឺឃើញថាអូម្យ៉ាងដែរព្រៃមិនបាទម្យ៉ាងដែរដល់ពេលធ្វើអញ្ចឹងបាទម្យ៉ាងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរួមខមមិនផងចាំមើលតើតើមុខចំនួនដែលគាត់បាទចាប់រកស៊ីនេះបាទថាតើនឹងជោគជ័យខ្លាំងដល់កម្រិតណាពីព្រោះអីយើងដឹងស្រាប់ហើយថាលោកស្រីត្រីដាណាមិនងាយចាប់ដៃគូរកស៊ីទេបាទមិនងាយទេប្រិមិត្តបាទមិនងាយតែម្ដងមកសុំនិយាយថាមិនងាយអញ្ចឹងហ្មងពីព្រោះអីតាំងពីមុនមកយើងដឹងស្រាប់ហើយដៃគូរកស៊ីជាមួយគាត់គឺសឹងតែមិនមានផងបាទសឹងតែមិនមានភាគច្រើនគឺគាត់បាទរកស៊ីតឯងតឯងអញ្ចឹងទៅបាទភាកច្រើនណាអានឹងបើតាមការមើលឃើញពី admin standard ក៏ដូចជាបងប្អូនបាទអ្នកនិយមលេងនៅលើបណ្ដាញសង្គមកន្លងទៅអញ្ចឹងតាកតងទៅនឹងបាទអត្ថបទព័ត៌មានប្រិមត្តបាទចូលរួម comment ម្នាក់មួយផងបាទពេញចិត្តនៅការផលិតបាទជា video ថ្មីថ្មីជាបន្តបន្តទៅទៀតនោះសូមកុំភ្លេចចុចពាក្យជាវឬក៏ subscribe បាទនៅ channel YouTube admin standard ម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលាបាទ